OK សួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំបាទទេពី Channel Video Channel ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រាប់ពីគន្លឹះខ្លីមួយដើម្បីចែកជូនទៅដល់អ្នកទាំងអស់គ្នាតែមុននឹងចែកជូនកុំភ្លេចជួយចុច Subscribe ជាសញ្ញាកណ្ដឹងដើម្បីជំរុញចិត្តរបស់ខ្ញុំបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច Like ម្នាក់មួយផងថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបកម្ចាត់ទឹកឬក៏ធូលីនៅលើ overall របស់យើងឬក៏ speaker នៅពេលដែលយើងចាក់បទចម្រៀងតែម្ដងកាលពីមុនគឺយើងបានប្រាប់ពីការប្រើប្រាស់ទៅលើ short cut ហ្នឹងហើយអ្នកទាំងអស់គ្នាតែឥឡូវនេះគឺខ្ញុំបានស្រាវជ្រាវទៅលើ TikTok តែម្ដងមិនបាច់ចូលទៅកាន់ short cut នោះទេអ្នកទាំងអស់គ្នាកាលពីមុនគឺខ្ញុំបានប្រាប់ទៅលើ short cut មួយនេះគឺ water eject នឹងឯងយើងគ្រាន់តែចុចលើនឹងមកគឺវាកម្ចាត់នៅធូលីឬក៏ជាតិទឹកនៅលើ overall ឬក៏ speaker របស់យើងតែម្ដងនេះឃើញអត់អ្នកទាំងអស់គ្នាអញ្ចឹងគឺវាកម្ចាត់នៅលើធូលីដីឬក៏ overall របស់យើងដែលយើងស្ដាប់បទចម្រៀងរាល់ថ្ងៃហ្នឹងគឺយើងកម្ចាត់តែម្ដងប៉ុន្តែឥឡូវនេះគឺវាអត់ពិបាកអីទេយើងគ្រាន់តែចូលមកកាន់ TikTok មកអ្នកទាំងអស់គ្នាហើយយើងគ្រាន់តែ search ពាក្យថា clean speaker sound នឹងមកអ្នកទាំងអស់គ្នាហើយយើងដាក់ទាំងអស់គ្នាតែម្ដងយើងចង់បាននៅ sound មួយណាគឺវាកម្ចាត់នៅធូលីដីឬក៏ជំរាបទឹកនៅក្នុងអូបឡរបស់យើងតែម្ដងឃើញអត់អ្នកទាំងអស់គ្នាគឺវាបង្ហាញទៅលើអូបឡរបស់យើងគឺឬក៏ speaker របស់យើងតែម្ដងដូចជាដីឬក៏ជំរាបទឹកអីផ្សេងផ្សេងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកបាននៅលើ iPhone បើសិនជាអ្នកទាំងអស់គ្នាមិនចេះប្រើនៅ shortcut អ្នកទាំងអស់គ្នាគ្រាន់តែ search នៅលើ TikTok មកយកពាក្យថា clean speaker sound នឹងមកគឺរួចជាការស្រេចតែម្ដងហើយអ្នកទាំងអស់គ្នាអាចបើកសំឡេងវាឲ្យលឺកប់មកគឺវាកម្ចាត់នៅធូលីដីឬក៏ ជំរាបទឹកនៅលើ overall ឬក៏ speaker របស់យើងតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងការចែករំលែកខ្លីមានតែប៉ុណ្ណឹងអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយ OK bye bye.